ធនាគារជាតិនៃកម្ពុជានិងធនាគារកណ្ដាលម៉ាឡេស៊ីបានប្រកាសដាក់ឲ្យដំណើរការជាផ្លូវការនៅគម្រោងបាទទូទាត់ឆ្លងដែនតាម QR code រវាងកម្ពុជានិងម៉ាឡេស៊ីបាទនៅថ្ងៃទី19ខែកញ្ញានេះបាទគម្រោងទូទាត់បាទឆ្លងដែននេះនឹងផ្ដល់នូវភាពងាយស្រួលរហ័សនិងសុវត្ថិភាពសម្រាប់ប្រជាជនកម្ពុជាក្នុងការធ្វើប្រតិបត្តិការទូទាត់ឆ្លងដែននៅពេលធ្វើដំណើរទៅកាន់ប្រទេសម៉ាឡេស៊ីបាទលោកជំទាវបាជាសរីទេសាភិបាលធនាគារជាតិនៅកម្ពុជាជឿជាក់ថាគម្រោងទូទាត់ឆ្លងដែននេះនឹងដើរតួនាទីសំខាន់ក្នុងការជំរុញសកម្មភាពពាណិជ្ជកម្មនិងបរិយាប័ន្នហិរញ្ញវត្ថុបាននៅក្នុងប្រទេសទាំងពីរឥឡូវនេះក្រុមការងារសារព័ត៌មាន Digital Cambodia លំអិតលើរឿងរ៉ាវនេះដូចតទៅបាទនេះពិធីប្រកាសដាក់ឲ្យដំណើរការជាផ្លូវការគម្រោងទូទាត់ឆ្លងដែនរវាងកម្ពុជានិងម៉ាឡេស៊ីនាថ្ងៃទី19ខែកញ្ញាឆ្នាំ2024លោកជំទាវជាសេរីទេសាភិបាលធនាគារជាតិនៃកម្ពុជាបានចាត់ទុកការដាក់ឲ្យដំណើរការប្រព័ន្ធទូទាត់នេះគឺជាសមិទ្ធផលដ៏សំខាន់មួយដែលឆ្លុះបញ្ចាំងពីកិច្ចសហប្រតិបត្តិការដ៏រឹងមាំរវាងធនាគារកណ្ដាលនៃប្រទេសទាំងពីរនិងដៃគូសហការនៅប្រទេសទាំងពីរលោកជំទាវជឿជាក់ថាគម្រោងទូទាត់ឆ្លងដែននេះវានឹងដើរតួនាទីយ៉ាងសំខាន់ក្នុងការជួយជំរុញសកម្មភាពពាណិជ្ជកម្មនិងបរិយាបន្នហិរញ្ញវត្ថុនៅក្នុងប្រទេសទាំងពីរដែលបង្ហាញពីជំហានដ៏សំខាន់មួយឆ្ពោះទៅសម្រេចបាននូវចក្ខុវិស័យនៃសហគមន៍សេដ្ឋកិច្ចអាស៊ានលើការតភ្ជាប់ប្រព័ន្ធទូទាត់រាយដែលមានភាពរហ័សប្រសិទ្ធភាពនិងសុវត្ថិភាពដែលនឹងត្រូវបានតភ្ជាប់នៅទូទាំងតំបន់បើតាមការបញ្ជាក់របស់ថ្នាក់ដឹកនាំធនាគារជាតិការតភ្ជាប់គម្រោងទូទាត់ឆ្លងដែនតាម QR code នេះសម្រេចទៅបានដោយមានកិច្ចសហប្រតិបត្តិការយ៉ាងរឹងមាំពីសំណាក់ដៃគូសំខាន់ៗពីប្រទេសទាំងពីររួមមានប្រព័ន្ធទូទាត់បាគងរបស់ធនាគារជាតិនៃកម្ពុជានិង Payment Network Malaysia និងធនាគារ Maybank ដែលជាធនាគារប្រតិបត្តិការលោកដៃតូខៃរូសាលីរ៉ាមលីប្រធាននិងនាយកប្រតិបត្តិនៃសម្ព័ន្ធធនាគារ Maybank បានគូសបញ្ជាក់ថាការតបជួបគម្រោងទូទាត់ឆ្លងដែនតាម QR Code នេះនឹងពង្រីកវិសាលភាពនៃសេវាកម្មទូទាត់ឆ្លងប្រទេសរបស់ធនាគារ Maybank ហើយក៏នឹងចូលរួមចំណែកដល់ការសម្រេចបាននៅទំនើបកម្មក៏ដូចជាការអភិវឌ្ឍកាន់តែរីកចម្រើននៅក្នុងតំបន់លោកបានបន្ថែមថាគំនិតផ្ដួចផ្ដើមនេះក៏ស្របតាមយុទ្ធសាស្ត្រ M25 បូកក្នុងការពង្រឹងវត្តមានរបស់ធនាគារ Maybank នៅក្នុងតំបន់ដែលផ្ដល់នូវដំណោះស្រាយអាជីវកម្មនិងសេវាកម្មដែលមានភាពខុសប្លែកពីគេជូនដល់អតិថិជនលោក Farhan Ahmed នាយកប្រតិបត្តិនៃ Payment Group បានគូសបញ្ជាក់ថាPayNet មានសេចក្តីសោមនស្សរីករាយក្នុងការស្វាគមន៍កម្ពុជាជាដៃគូសម្រាប់គម្រោងតបជួបប្រព័ន្ធ Digital ក្នុងតំបន់អាស៊ានពោលគឺចាប់ពីពេលឥឡូវនេះតទៅអ្នកដំណើរពីកម្ពុជានឹងអាចទូទាត់នៅប្រទេសម៉ាឡេស៊ីបានយ៉ាងងាយស្រួលនិងមានសុវត្ថិភាពខ្ពស់លោកបានបន្ថែមថាតាមរយៈការតបជួបអ្នកដំណើរកម្ពុជាជាមួយនឹងប្រតិកម្មដែលមាន QR Code Do It Now QR ជាង2លានកន្លែងក្នុងប្រទេសម៉ាឡេស៊ីលោករំពឹងថាសកម្មភាពទេសចរនិងពាណិជ្ជកម្មអន្តរអាស៊ាននឹងត្រូវបានសម្រួលនិងពន្លឿនបានមួយកម្រិតទៀតគួរជម្រាបថានៅដំណាក់កាលបន្ទាប់ប្រជាជនមកពីប្រទេសម៉ាឡេស៊ីនឹងអាចប្រើប្រាស់កម្មវិធីធនាគារចល័តរបស់គ្រឹះស្ថានធនាគារពាណិជ្ជជាតិសមាជិកដើម្បី scan KHQR code ទៅកាន់ប្រតិកម្មនៅប្រទេសកម្ពុជាផងដែរដំណើរអភិវឌ្ឍមួយជំហានទៀតនេះនឹងជួយជំរុញប្រតិកម្មឆ្លងដែននិងផ្ដល់កលានុវត្តភាពដល់ប្រតិកម្មជាពិសេសអាជីវកម្មតូចៗអាចទទួលបានប្រតិបត្តិការទូទាត់កាន់តែទូលំទូលាយពីអតិថិជនដែលមកពីប្រទេសម៉ាឡេស៊ីហើយនឹងជំរុញសកម្មភាពពាណិជ្ជកម្មលើកកម្ពស់វិស័យទេសចរនិងជំរុញកំណើនសេដ្ឋកិច្ចរបស់ប្រទេសទាំងពីរផងដែរ។